ូប៉ុណ្ណាដែរហើយពួកយើងស្រឡាញ់គ្នាមានក្រុមវេលាផ្អែមជូរចន់កាន់ដៃគ្នាយំអោបគ្នាក្នុងគ្រាកំសត់អ្វីប្រកាន់គឺមិនចោលគ្នានៅតែវិលជួបគ្នានៅស្រឡាញ់គ្នាយ៉ាងរលូនតែអ្នកណាទៅដឹងថ្ងៃនេះមានរឿងអ្វីស្នេហ៍ដែរភក្តីក៏សាបសូន្យមិនគិតថាមានថ្ងៃនេះរវាងបងនិងអូនពីសាយមកក៏ចូលមកដល់និយាយគ្នាលែងយល់បងថាអត់ខ្វល់អត់ដឹងឲ្យបងអស់ពីចិត្តតែមិនដឹងថាបងអស់ចិត្តហេតុអ្វីលាក់ការប៉ុនបានយូរយ៉ាងហ្នឹងឬមួយក៏អូនអ្នកងងមើលប៉ុណ្ណឹងក៏មិនដឹងមិនដឹងបងអស់ចិត្តពីពេលណាឲ្យបងអស់ពីចិត្តតែមិនដឹងថាបងអស់ចិត្តអ្នកណាយល់អារម្មណ៍នេះឈឺប៉ុណ្ណាស្រង់ទាំងផ្លែកណាបីបងបងធ្វើដូចគ្មានបញ្ហាតើអូនគួរសង្ឃឹមទៀនទេថាក៏សាបសូន្យមិនគិតថាមានថ្ងៃនេះរវាងបងនិងអូនពីសាយមកក៏ចូលមកដល់និយាយគ្នាលែងយល់បងថាអត់ខ្វល់អត់ដឹងឲ្យបងអស់ពីចិត្តតែមិនដឹងថាបងអស់ចិត្តហេតុអ្វីលាក់ការប៉ុនបានយូរយ៉ាងហ្នឹងឬមួយក៏អូនអ្នកងងមើលប៉ុណ្ណឹងក៏មិនដឹងមិនដឹងបងអស់ចិត្តពីពេលណាឲ្យបងអស់ពីចិត្តតែមិនដឹងថាបងអស់ចិត្តអ្នកណាយល់អារម្មណ៍នេះឈឺប៉ុណ្ណាស្រង់ទាំងផ្លែកណាបីបងបងធ្វើដូចគ្មានបញ្ហាតើអូនគួរសង្ឃឹមទៀនទេថាបងនឹងកែប្រែឲ្យបងអស់ពីចិត្តតែមិនដឹងថាបងអស់ចិត្តហេតុអ្វីលាក់ការប៉ុនបានយូរយ៉ាងធ្វើដោយគ្មានបញ្ហាតើអូនក៏សង្ឃឹមទៀតទេថាបងនឹងកែប្រែស្រឡាញ់គ្នាមានក្រុមវេលាផ្អ
ផ្អែមជូរចន់កាន់ដៃគ្នាយំអោបគ្នាក្នុងគ្រាកំសន់អ្វីប្រកាន់គឺមិនចោលគ្នានៅតែវិលជួបគ្នានៅស្រឡាញ់គ្នាយ៉ាងរលូនតែអ្នកណាទៅដឹងថ្ងៃនេះមានរឿងអ្វីស្នេហ៍ដែរភក្តីក៏សាបសូន្យមិនគិតថាមានថ្ងៃនេះរវាងបងនិងអូនពីសាយមកក៏ចូលមកដល់និយាយគ្នាលែងយល់បងថាអត់ខ្វល់អត់ដឹងឲ្យបងអស់ពីចិត្តតែមិនដឹងថាមកអស់ចិត្តហេតុអ្វីលាក់ការប៉ុនបានយូរយ៉ាងណឹងឬមួយក៏អូនអ្នកល្ងងមើលប៉ុណ្ណឹងក៏មិនដឹងមិនដឹងបងអស់ចិត្តពីពេលណាឲ្យបងអស់ពីចិត្តតែមិនដឹងថាមកអស់ចិត្តអ្នកណាយល់អារម្មណ៍នេះឈឺប៉ុណ្ណាស្រង់ទាំងពេកណាមបីបងធ្វើដូចគ្មានបញ្ហាតើអូនគួរសង្ឃឹម